กอนตาสงรามปีหวยนี่คือหมกจีหมกไพลานไพลานตู้โยตะจักรนะพี่บ่จักรทางแต่ยงแต่ที่นี่ที่นี่จักรทำไมอ่ะจักรทางเก้าไอ้บ้าบ้าทำไมเก้าอ๋อนี่แม่ล้างมุดตักบ้างกอนตาสงรามបាទនេះដែលការបង្ខ្វៃខាងបាទមកផ្លែហ្នឹងគឺបណ្ដាលឲ្យបាត់បង់បាទដូចជាបាត់កូនក៏ដូចជាចៅបាទមួយហ្នឹងបាទបាទនេះគឺជាការបង្ខ្វៃខាងរបស់ម្ដាយបាទគ្រប់គ្នាក៏ដូចជាបណ្ដាគ្រប់រូបដែរបាទបាទឲ្យធ្វើការបណ្ដាលឲ្យបាត់កូនបាទឲ្យបាត់កូនដើរមកតាមផ្លូវនេះតាមអ្នកឯងក៏បណ្ដាលឲ្យបាទល្អលបាទចូលទៅក្នុងបាត់កន្លែងបាទលូនៅតាមម្ដាយផ្លែ371បាទអើគឺបាទស្ថានីយ៍បងទឹកបងជប៉ុនហ្នឹងតែមិនតាមទៅញ៉ាំបងចោលសម្រាប់មកមួយសម្រាប់មានតាមប្រជាជនយើងបងចោលបងញ៉ាំចឹងបាទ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 អរព្រះមេត្តាឲ្យទេសនាជនអស់គ្នាបាទសូមជួយទៅតាមបច្ចេកទេសចៃមេអស់គ្នាបងម៉ែបាទឲ្យបាទខាងប្រជាលើកចិត្តដល់បាទខាងកងកម្លាំងបាទជាការអរិធានរបស់បាទកងទ័ពជើងទឹកអធិស្ឋានបាទកងទ័ពជើងគោកបាទរបស់បាទ911បាទគឺគាត់បាទតែងងកម្លាំងចំនួនបាទ14បាទអ្នកគឺដើម្បីបាទធ្វើការបាទស្វែងរកបាទគ្មានផងបាទអាយុប្រហែលជាមួយគ្រួបជាងហ្នឹងបាទដែលបានអូបាទហើយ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 មកទៅតែនេះឡើយបាទគឺយាយប្រមាណកម្មវិធីកូនគូគេហើយបាទបាទនេះសងឡានណាម្ដាយណាម្ដាយគាត់បាទណាម្ដាយបាទគាត់អូជួយជួយជួយណាគាត់ម្ដាយបាទបាទយើងអាចឲ្យឃើញក្មេងតាមពីជនខ្ញុំឲ្យខ្ញុំធ្វើការបាំងដៃបន្តិចប៉ុន្តែនៅពេលនេះអូបាទបាទប្រកាសយើងសួរអធិស្ឋានបងអូបាទនេះនេះបានគិតមកដែរបាទរបស់គាត់អូបាទបាទប្រិមត្តអាយសូមបាទអាចស្អាតដល់ប្រិមត្តទីតែនេះខ្ញុំគេយកអាចបាទឲ្យឃើញបាទបាទទាំងកូនក្មេងគេបាទអាចដល់ខុសជាមួយនឹងបំរាមបាទរបស់បាទ Facebook បានបាទយើងអត់ឃើញបាទតែឃើញតែទស្សនវិជ្ជាបាទអត់តិចជួយទេដើម្បីបាទអូបាទយើងត្រូវឃើញទៀតទេបងឃើញទៀតអរគុណច្រើនបងអរគុណលោកគ្រូបាទអរគុណលោកគ្រូបាទសូមជម្រាបមកពីវិទ្យាធារងបាទគាត់ពិសេសបានក្នុងកម្លាំងមួយទឹកបាទគឺបានរកឃើញគាត់របស់មកក្មេងប្រុសខាងលើនេះហើយបាទគាត់មកពីកាជាហើយបងប្អូនអត់បងមកគាត់មកជួយមកគាត់គេអ្នកអត់តាមមកគាត់ហើយអូឡូឡូឡូបងអ្នកតាមមកហើយបងឡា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 យប្រចាំនៃទស្សនវិជ្ជាបាទអរផងណាអូស៊ីទៅមើលមើលមកដែរអូប្រហែលអត់ទេសិជនមកគួរសង្វេយមែនតើអរគុណបាទសម្ដែងការអរគុណគួរក្រុមជំនាញទឹកបាទរបស់របស់11របស់9បាទបានអរគុណបាទរងត្រីសុំសំណាងបាទគួរសុំសំណាងបាទមានវិជាការរងបាទគឺ
บ่าภาษาที่ยังคลายบ่าเข้าบํารามบ่าระบบข้างบ่า Facebook คือยอดอาจจะประจางชูนประเมตบ้านได้บ่าที่สวัสดีสายดาประเมตเพชรสิกิจนะประธานที่ตรงนั้นให้บังคงของสิเซนออฟฟี่บ่าจํานายเปเวลาคือ20นาทีในក្នុងการริรอบมาสอบบ่าอูนพรบตะเคียงสกลีบบ่าបាទខ្ញុំចូលទៅមើលខមមិនបងប្អូនបន្តិចបាទក៏មានបងប្អូនខ្លះគាត់ខមមិនដោយសារតែខ្ញុំមើលកំពុងតែផ្សាយផ្ទាល់នេះពិបាកមើលខមមិនអញ្ចឹងខ្ញុំយកទូរស័ព្ទមកទៀតបាទដើម្បីមើលខមមិនបងប្អូនដែលខមមិនសួរបាទមានបងប្អូនគាត់ខមមិនសួរថាកុមារាអាយុម៉ាហ្នឹងបងបាទមួយគប់8ខែបាទបងនីកាបាទបងនីកាលីណូបាទគាត់ខមមិនចំនួនណាអរគុណច្រើនបាទហើយសេនីតបាទនៅណាបងនៅបងតពន់ពីអូនបងតពន់ពីបាទបងប្អូនយើងទៅទៀតអាចធ្វើការខមមិនបានបាទខ្ញុំនឹងការជំរាបជូនទៅតាមការ live chat ក៏មាននេះបាទយើងចំណាយពេលជាង20នាទីទៀតដើម្បីធ្វើការបាទ live ក៏ដើម្បីចែកជូនដល់បងប្អូនផងដែរបាទសូមអរជាក្រោយកុំឲ្យដូចជានេះទៀតអរគុណច្រើនអរគុណច្រើនបងសុខាបាទបាទអរគុណច្រើនមែនតើអរគុណដល់បងប្អូនយើងច្រើនដែលបានខមមិនក៏ដូចជាការស៊ែរតែចែកចាយព័ត៌មាននេះទៅកាន់បងប្អូនយើងដទៃទៀតអរគុណច្រើនមែនតើណាបាទបាទចូលរួមសោកស្ដាយផងបាទក្មេងតូចហើយរវៃឃើញប្រហែលម្លេះមិនដែលឲ្យអត់ទឹកទឹកបែបនេះបាទអរគុណច្រើនបាទតាកែវជាកំណត់របស់ខ្ញុំចូលរួមទឹកផងបងអរគុណច្រើនបាទមានរឿងអីអូនបងទៅចូលអត់បានដឹងបាទបង6ឯងបាទខ្ញុំសូមជម្រាបជូនបងឆេងមួយឯងបាទជាសិស្សបើសិនខ្ញុំអាចឈ្មោះបងខុសណាបងពាក់ព័ន្ធជាមួយនឹងករណីដែលខ្ញុំកំពុងទៅធ្វើការផ្សាយផ្ទាល់នេះគឺជាករណីក្មេងប្រុសបាទឈ្មោះថាលខៀងសុកលៀបអាយុ1ខួប8ខែគឺបានលំទឹកកន្លែងបឹងតពន់ទីបងបាទទីតាំងកើតហេតុគឺនៅភូមិថ្នោតជ្រុង3សង្កាត់បឹងតពន់ទីខាងមានជ័យរាជធានីភ្នំពេញហើយវេលាកើតហេតុគឺនៅវេលាប្រហែលជាង3បាទគឺបានស្លាប់មកដល់ពេលនេះគឺទើបតែនឹងរកឃើញបាទនៅសពក្មេងប្រុសដែលបានលំទឹកស្លាប់បាទហើយមុនពេលកើតហេតុគឺគាត់បានសុំលុយម្ដាយរបស់គាត់ចំនួន500រៀលដើម្បីទិញការ៉េមប៉ុន្តែរកទៅពីការយកលុយ500ទៅទិញការ៉េមហើយគឺអត់ត្រឡប់មកផ្ទះវិញទេទាំងនៅវេលាប្រហែលជាម៉ោងដើម្បីជាងបាត់កូនយូរពេកក៏មានគេស្រែកប្រាប់ថាមានក្មេងប្រុសម្នាក់លំទឹកនៅបលាយបឹងតពន់ពីណាបាទអញ្ចឹងម្ដាយរបស់គាត់ក៏រត់មកមើលកូនក៏ប៉ុន្តែរត់មកនោះគឺអត់ទាន់កូនទេបាទគឺកូនលិចទឹកបាត់ទៅហើយយើងបកធានតិចមកជាប់ជាប់សាក់សពគេហៅថាជាប់សាក់សពគឺក្រុមហ៊ុន Facebook បាទគាត់នឹងបន្លំនៅចំណុចទីតាំងជាជាកន្លែងបលាយកន្លែងនេះគឺមានសម្រាមច្រើនណាហើយខាងបងប្រុសនៃគាត់ខាងកាយសម្រាមនេះគឺគាត់បញ្ជាក់ថាសម្រាម20ឡានជាគាត់ទៅដឹកចេញបាទនេះគឺជាទីតាំងកន្លែងដែលគ្មានលងទឹកបាទបាទនេះជាទីតាំងកន្លែងគ្មានលងទឹកហើយការហាត់នេះទៅវេលាម៉ោង3បាទម៉ោង3តាមដល់ពេលនេះទើបតែនៅរកឃើញបាទជាង4ម៉ោងហើយទើបតែនៅរកឃើញបាទហើយការរកឃើញនេះគឺក្មេងប្រុសនោះគឺបាត់ស្លាប់បាត់ទៅហើយដោយត្រាំនៅក្នុងទឹកយូរម៉ោងពេកបងប្អូនណាសម្ប័យតាមមនុស្សធំក៏មិនអាចទ្រាំបានដែរបាទដោយសារតែទឹកជ្រៅដែលមានជម្រៅរហូតដល់17ម៉ែត្របាទជម្រៅ7ម៉ែត្របាទបាទនេះក៏កំពុងតែបកាត់ភ្លើងដើម្បីឆ្អើសាក់សពក្មេងប្រុសបាទកុមារាដែលឃើញសុខលៀបបាទនោះក៏ជាឪពុកបាទឪពុកបកដែលតែអើលឿងនោះក៏ជាឪពុកបាទជន់រងគ្រោះបាទអត់អត់អត់